សួស្តីលោកអ្នកនាងមិនអ្នកស្ដាប់វត្តជប់ខ្មែរពិភពលោកជាទីគោរពរាប់អានចាប់ថ្ងៃនេះនាងខ្ញុំភិរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តជប់ខ្មែរពិភពលោកសម្រាប់ថ្ងៃសុក្រ100ខែបុស្សឆ្នាំវកអត្តស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី13ខែមករាគ្រិស្តសករាជ2017ចាលោកអ្នកនាងនិងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានរឿងខ្មែរនាយកព្រះពុទ្ធសាសនារៀបរៀងដោយលោកនួនសុខវាងតាមដោយនាយកតន្ត្រីប្រចាំថ្ងៃបន្តមកទៀតនាយកប្រវត្តិសាស្ត្រខ្មែរប្រចាំថ្ងៃសុខរៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាយកពីនេះពីនោះរៀបរៀងដោយលោកសានសាវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃរៀបរៀងដោយលោកមាសវណ្ធីសូមអរគុណអ្នកស្រីខៀវរតនាជំរាបសួរអស់លោកនាងសាវិឈូខ្មែរពិភពលោកជាទីគោរពរាប់អានព័ត៌មានរឿងខ្មែរសម្រាប់ថ្ងៃសុក្រទី13ខែមករាឆ្នាំ2017នេះរួមមានដំណឹងថាសកម្មជនគណៈបក្សសង្គ្រោះជាតិដាក់ពាក្យបណ្ដឹងទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យលុបឈ្មោះជនបរទេសដែលកាន់អត្តសញ្ញាណប័ណ្ណខ្មែរចេញពីបញ្ជីបោះឆ្នោតប៉ុន្តែបានត្រូវបរាជ័យដោយសារសម្លេងគាំទ្ររបស់សមាជិកគណៈបក្សប្រជាជនកម្ពុជាច្រើនជាងគណៈបក្សសង្គ្រោះជាតិមិនព្រមឲ្យលុបបាទសូមស្ដាប់ព័ត៌មានពិស្ដារីកាដោយអ្នកស្រីនៅរាសាលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានលើកឡើងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook នៅថ្ងៃទី13ខែមករាឆ្នាំ2017នេះថាសកម្មជនគណៈបក្សសង្គ្រោះជាតិសង្កាត់ខ្មួយខណ្ឌពោធិ៍សែនជ័យបានប្តឹងលោកឈ្មោះអ្នកបោះឆ្នោតចំនួន192នាក់ចេញពីបញ្ជីឈ្មោះបោះឆ្នោតដោយសង្ស័យថាអ្នកទាំងនោះជាជនជាតិវៀតណាមកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរក្នុងកិច្ចប្រជុំជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាលពីពេលកន្លងមកតំណាងគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាគណៈបក្សបានរកឃើញជនជាតិវៀតណាមបានចុះឈ្មោះបោះឆ្នោតជាង5000នាក់នៅក្នុង Facebook របស់លោកសំរងស៊ីបានបង្ហោះថាលោកហែនសារ៉ាញ់ជាភ្នាក់ងារសង្កេតការគណៈបក្សសង្គ្រោះជាតិបានមានប្រសាសន៍ថាលោកបានដាក់ពាក្យបណ្ដឹង6ករណីស្មើនឹង6ការិយាល័យមានជនបរទេសចំនួន53នាក់បន្ទាប់មកបានមកប្រជុំថ្ងៃទី12ខែមករាឆ្នាំ2017នៅសង្កាត់ខ្មួយខណ្ឌពោធិ៍សែនជ័យជាមួយក្រុមប្រឹក្សាគណបក្សប្រជាជនកម្ពុជាដោយលទ្ធផលសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សកណ្ដាលអំណាចសម្រាប់មិនលុបឈ្មោះជនបរទេសទាំងនោះដោយអះអាងថាជនបរទេសទាំងនោះមានឯកសារគ្រប់គ្រាន់តាមការពិតខ្ញុំយកឋានៈជាសង្កេតការខ្ញុំពិនិត្យឃើញច្បាស់លាស់ណាគឺថាបានខ្ញុំរៀបជាពាក្យបណ្ដេញយកមកដាក់បណ្ដេញសុំលុបចេញប៉ុន្តែក៏ដោះស្រាយថាជនទាំងអស់នោះកាន់ឯកសារកម្ពុជាស្របច្បាប់លោកមាសរដ្ឋាជាអ្នកដឹងម្នាក់ទៀតដែលតំណាងមកពីគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាលោកមាន6បណ្ដឹងសរុបចំនួន139អ្នកដែលជាជនជាតិវៀតណាមជាលទ្ធផលក្នុងកិច្ចប្រជុំដដែលគឺមិនព្រមលុបឈ្មោះចេញពីបញ្ជីនោះទេបណ្ដឹងព្រោះគាត់កាន់ឯកសារនេះមិនស្របច្បាប់ព្រោះមករស់នៅប្រទេសកម្ពុជាយើងពុំមានអាឡៃប្រេកក្រិតចេញពីព្រះមហាក្សត្រដែលឲ្យគាត់ចូលជាសញ្ជាតិការយល់ព្រមឲ្យលុបនៅក្នុងសវនាការនេះសំឡេងមានតែ2ទេខាងអាឡៃគណៈបក្សសង្គ្រោះជាតិគាត់ឲ្យលុបដល់ខាងគណៈបក្សជនគេមាន9គេមិនព្រមឲ្យលុបដល់អញ្ចឹងអនុម័តសំឡេង9លើ11លោកបញ្ជាក់ថាការដែលគណៈបក្សប្រជាជនកម្ពុជាមិនឲ្យលុបឈ្មោះជនប្រទេសទាំងនោះចេញពីបញ្ជីព្រោះយោងទៅលើច្បាប់បោះឆ្នោតរបស់គូជបបានដឹកឡើងថាជនទាំងឡាយណាឲ្យតែមានឯកសារគ្រប់គ្រាន់អាចជាឈ្មោះបោះឆ្នោតបានសូមបញ្ជាក់ថាគូជបបិទផ្សាយបញ្ជីឈ្មោះបណ្ដោះអាសន្នជាលើកដំបូងនៃឃុំសង្កាត់ទូទាំងប្រទេសនៅថ្ងៃទី3ខែមករាឆ្នាំ2017មានចំនួន 7,875,512 នាក់ហើយការប្តឹងតវ៉ាឬប្តឹងជំទាស់លើបញ្ជីបោះឆ្នោតដំបូងទៅក្រុមប្រឹក្សាឃុំសង្កាត់វិញមានរយៈពេល10ថ្ងៃគឺចាប់ពីថ្ងៃទី4ដល់ថ្ងៃទី14ខែមករាឆ្នាំ2017ការដោះស្រាយបណ្ដឹងដោយគូច្បងមានរយៈពេល5ថ្ងៃគឺចាប់ពីថ្ងៃទី22ដល់ថ្ងៃទី27ខែមករាឆ្នាំ2017ចំណែកខ្ញុំនៅរក្សាវិសុខុមារពិភពលោកធ្វើសេចក្តីរាយការណ៍
បានបង្គានិងស្បែកជ្រក់ដែលបានដាក់លក់នៅក្នុងផ្សារអូរិស័យដែលជាផ្សារធំមួយនៅក្នុងទីក្រុងភ្នំពេញបានត្រូវគេរកឃើញថាមានសារធាតុហ្វកម៉ាលីននិងមានកម្រិតជាតិអាស៊ីតហាមឃាត់ខ្ពស់ដែលសារធាតុទាំងពីរនេះអាចបង្កឲ្យការជំងឺមហារីកបាននេះបើតាមភ្នាក់ងារកម្មកងត្រូលដែលបានចុះទៅពិនិត្យគុណភាពផ្ទាល់នៅផ្សារអូរិស័យកាលពីខែប្រហ័សឆ្នាំ2017សំណឹកនេះសូមស្ដាប់លោកជ័យជីដែនរីកាបន្ត មកគៀនស្បែកជ្រូកនៅក្នុងផ្សារអូរស័យដែលជាផ្សារធំមួយនៅកណ្ដាលក្រុងភ្នំពេញត្រូវបានរកឃើញថាមានសារធាតុហ្វកម៉ាលីននិងមានកម្រិតជាតិអាស៊ីតហាមឃាត់ខ្ពស់ដែលសារធាតុទាំងពីរអាចបង្កឲ្យកើតមានជំងឺមហារីកបាននេះបើតាមភ្នាក់ងារកម្មកងត្រូលដែលបានចុះទៅពិនិត្យគុណភាពនិងមុខទំនិញដោយផ្ទាល់នៅផ្សារអូរស័យនាព្រឹកថ្ងៃប្រហ័សទី12ខែមករាឆ្នាំ2017នេះ ភ្នាក់ងារកម្មកងត្រូលត្រូវត្រួតពិនិត្យគុណភាពតំណែងសរុបចិត្ត16មុខនៅផ្សារអូរស័យប៉ុន្តែទើបតែបានមក20%មុខតែប៉ុណ្ណោះរួមមានបន្លែផ្លែឈើនិងត្រីសាច់ហើយនៅក្នុងនោះចំណោមមុខតំណែងដែលបានពិនិត្យរួចនេះមានតែស្បៃជ្រូកនិងបង្គាតែប៉ុណ្ណោះដែលត្រូវបានរកឃើញថាមានផ្ទុកសារធាតុគីមីដែលបង្កហានិភ័យដល់សុខភាពសារធាតុហ្វកម៉ាលីនជាសារធាតុគីមីដែលត្រូវហាមឃាត់ មិនអោយប្រើប្រាស់នៅក្នុងចំណីអាហារដោយសារវាធ្វើឲ្យប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរក្នុងរយៈពេលយូរអង្វែងលោកមកពេជ្ររិតអគ្គនាយកកម្មគណត្រូលបានប្រាប់អ្នកសារព័ត៌មានក្រោយពីបញ្ចប់កិច្ចត្រួតពិនិត្យថាអាស៊ីតនៅក្នុងស្បែកជ្រូកនៅផ្សារអូរស័យមានកម្រិតខ្ពស់មិនអាចទទួលយកបានចំណែកឯសារធាតុហ្វកម៉ាលីននៅក្នុងបង្គានោះជាសារធាតុដែលគេយកទៅចាក់លើសាកសពការពារកុំឲ្យស្អុយរលួយតែប៉ុណ្ណោះ លោកវិចារបណ្ឌិតលីចេញហុយបានមានប្រសាសន៍ថាសារធាតុហ្វកម៉ាលីនគឺជាសារធាតុម្យ៉ាងដែលគេប្រើសម្រាប់សម្លាប់មេរោគដើម្បីរក្សាទុកមុខម្ហូបឲ្យបានយូរ ប៉ុន្តែក្នុងករណីធ្ងន់ធ្ងរសារធាតុនេះអាចបង្កឲ្យកើតមហារីកឬយ៉ាងហោចណាស់វាអាចបណ្តាលឲ្យមានប្រតិកម្មទៅលើស្បែកមានកន្ទួលរមាស់ប្រតិកម្មផ្លូវដង្ហើមនិងប៉ះពាល់ទៅដល់ការរំលាយអាហារជាដើមចំណែកឯសារធាតុអាស៊ីតដែលដាក់នៅក្នុងស្បែកជ្រូកវិញគឺបង្កឲ្យរលាកក្រពះពោះវៀននិងថ្លើម ជាមួយគ្នានេះវាអាចបង្កឲ្យរលាកប្រព័ន្ធប្រសាទហើយវាអាចបណ្តាលឲ្យកើតជំងឺមហារីកផងដែរសារធាតុនោះទៅតាមកម្រិតវាបើសិនជាកម្រិតខ្ពស់ពេកប្រតិកម្មនឹងវាអាចយ៉ាងខ្លាំងជាងវានាំឲ្យចង្វាក់ដង្ហើមគាត់មានបញ្ហាវានាំឲ្យចង្វាក់បេះដូងមានបញ្ហាខ្លាំងដោយសារការរលាកឬដោយសារផលប៉ះពាល់នៃសារជាតិនោះជាងទីមុខវាអាចឲ្យខ្លាំងបេះដូងឬក៏កាំងដង្ហើមហ្នឹងគឺជាកម្រិតស្លាប់តាមរយៈគ្រាមបាទ សូមបញ្ជាក់ថាភ្នាក់ងារកម្មគណត្រូលបានពិនិត្យគុណភាពតំណែងនៅសេសសល់នៅក្នុងចំណោមតំណែងទាំង76មុខដែលត្រូវយកមកពិនិត្យបន្តទៀតខ្ញុំជ័យជីដែនវុទ្ធុខ្មែរពិភពលោកធ្វើសេចក្តីរាយការណ៍បានប្រជាពលរដ្ឋនិងសកម្មជនការពារបរិស្ថានបានសម្ដែងការមិនពេញចិត្តចំពោះលោកហ៊ុនសែនដែលបានថ្លែងកោតសរសើររដ្ឋាភិបាលឡាវថាបានលក់អគ្គិសនីឲ្យកម្ពុជាក្នុងតម្លៃថោក ដែលការថ្លែងនេះនៅក្នុងពិធីសម្ពោធច្រកទ្វារអន្តរជាតិត្រពាំងក្រៀលនិងអគារត្រួតពិនិត្យច្រកទ្វារអន្តរជាតិត្រពាំងក្រៀលដែលស្ថិតនៅជាប់ព្រំដែនខេត្តស្ទឹងត្រែងនិងខេត្តចំពាសាក់ប្រទេសឡាវបាទកញ្ញាកានិការីកាជួនបន្ថែមពលរដ្ឋនិងសកម្មជនការពារព្រៃឈើនិងបរិស្ថានបានសម្ដែងការមិនសប្បាយចិត្តបន្ទាប់ពីលោកហ៊ុនសែនបានសម្ដែងមោទនភាពចំពោះរដ្ឋាភិបាលឡាវដែលបានលក់អគ្គិសនីឲ្យកម្ពុជាក្នុងតម្លៃថោ
ាពេលនេះយើងកំពុងតែឈឺតើធ្វើឲ្យយើងដេកមិនលក់តែអ្វីដែលមានការព្រួយបារម្ភជាងជំងឺខ្ញុំទៀតនោះគឺសម្ដេចហ៊ុនសែនបានទៅសម្ពោធច្រកអន្តរជាតិផ្លូវគោកនៅខេត្តស្ទឹងត្រែងដែលជាប់ព្រំដែនខេត្តចម្ប៉ាសាក់ប្រទេសឡាវគឺសម្ដេចគាត់បានសរសើរឡាវថានឹងលក់ដំឡៃអគិសនីឲ្យកម្ពុជាក្នុងដំឡៃថោកដែលអគិសនីនេះអាចប្រើប្រាស់បានតែពីខេត្តប៉ុណ្ណោះគឺខេត្តស្ទឹងត្រែងនិងខេត្តព្រះវិហារលោកបន្តថាតើសម្ដេចដឹងដែរឬទេថាតើឡាវអាចលក់អគិសនីឲ្យកម្ពុជាឬអត់បើខាងឡាវបានចុះកិច្ចព្រមព្រៀងរួចហើយថានឹងលក់អគិសនីឲ្យទៅប្រទេសថៃទាំងស្រុងលោកបន្តថាចំពោះរូបខ្ញុំផ្ទាល់ខ្ញុំគិតថាសម្ដេចប្រហែលជានឹងអាចចាញ់បោកឡាវឲ្យមើលទៅព្រោះថានេះគ្រាន់តែជាការលួងលោមរបស់ឡាវតែប៉ុណ្ណោះដើម្បីកុំឲ្យកម្ពុជាមានទំនាស់នឹងការសាងសង់ទំនប់វារីអគិសនីដនសាហុងរបស់ឡាវដែលកំពុងដំណើរការសាងសង់នៅជិតព្រំដែនទឹកទន្លេមេគង្គដែលទំនប់នេះធ្វើឲ្យមានផលប៉ះពាល់ដល់ខ្មែរយើងជាខ្លាំង
ការពីព្រឹកថ្ងៃទី10ខែមករាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងអំណរគុណចំពោះលោកនាយករដ្ឋមន្ត្រីឡាវថាបានលក់អគ្គិសនីឲ្យពលរដ្ឋខេត្តស្ទឹងត្រែងនិងខេត្តព្រះវិហារក្នុងតម្លៃទាបក៏ប៉ុន្តែលោកហ៊ុនសែនពុំបានបញ្ជាក់លម្អិតទេថារដ្ឋាភិបាលឡាវលក់អគ្គិសនីចំនួនប៉ុន្មានមេហ្គាវ៉ាត់នឹងបញ្ចប់កិច្ចព្រមព្រៀងពេញពីឡាវឬយ៉ាងណាប្រសិនបើទំនប់វារីអគ្គិសនីសេសានក្រោម2បើកឲ្យដំណើរការនៅចុងឆ្នាំ2017ខាងមុខនេះកិច្ចសហការរៀបចំរួមគ្នានៅពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគារទីស្នាក់ការទូតពិនិត្យអន្តរជាតិនៃប្រទេសទាំងពីរនៅឱកាសនេះគឺជាសមិទ្ធផលថ្មីមួយទៀតដើម្បីពង្រឹងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរកម្ពុជាឡាវពលរដ្ឋម្នាក់ដែលរស់នៅក្រុងស្ទឹងត្រែងគឺលោកស្រីទុំស្រីមុំចាត់ទុកថាអគ្គិសនីដែលគាត់កំពុងប្រើប្រាស់សពថ្ងៃនៅមានតម្លៃខ្ពស់នៅឡើយលោកស្រីថាលោកស្រីរីករាយស្វាគមន៍ចំពោះរដ្ឋាភិបាលកម្ពុជាដែលបានទិញអគ្គិសនីពីឡាវក៏ប៉ុន្តែលោកស្រីទាមទារឲ្យរដ្ឋាភិបាលខ្មែរបញ្ចុះតម្លៃអគ្គិសនីនៅកម្ពុជាឲ្យមានតម្លៃថោកប្រហាក់ប្រហែលនឹងប្រទេសឡាវអគ្គិសនីឥឡូវវា950ខ្ញុំចង់ឲ្យនៅទៅនៅផ្ទះឡើងថោកខ្ញុំនឹងព្រោះអីអតីតអ្នកសម្របសម្រួលអង្គការបណ្ដាញការពារទន្លេ3លោកមីមានសន្និដ្ឋានថាលោកនាយករដ្ឋមន្ត្រីរំពឹងថានៅគ្រាដែលទំនប់វារីអគ្គិសនីដុនសហុងដែលឡាវសាងសង់រួចឡាវនឹងលក់អគ្គិសនីមកឲ្យកម្ពុជាក៏ប៉ុន្តែលោកពុំទាន់ឃើញកិច្ចព្រមព្រៀងដែលរដ្ឋាភិបាលឡាវព្រមព្រៀងទិញលក់អគ្គិសនីមកឲ្យកម្ពុជានោះទេលោកថាកន្លងទៅក្រុមហ៊ុន Mega First ដែលកំពុងសាងសង់ទំនប់វារីអគ្គិសនីដុនសហុងបានចុះកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលថៃរួចហើយថាបើគេសាងសង់ទំនប់រួចនឹងលក់អគ្គិសនីទាំងស្រុងឲ្យទៅប្រទេសថៃខ្ញុំចង់ឲ្យរដ្ឋាភិបាលឡាវនិងរដ្ឋាភិបាលប្រទេសកម្ពុជានឹងពិចារណាចុះកិច្ចព្រមព្រៀងធ្វើអនុស្សរណៈអីណាមួយចេញសេចក្តីថ្លែងការណ៍អីណាមួយថាគេបញ្ញាចិត្តក្នុងការធានាបាននៅការអភិរក្សទំធានទន្លេមេគង្គដែលជាប្រទេសជាប់ជិតខាងគ្នាបាទហើយនឹងបញ្ញានៅក្នុងការអភិរក្សសត្វផ្សោតរដ្ឋាភិបាលកម្ពុជាបានទិញអគ្គិសនីពីឡាវនៅខេត្តស្ទឹងត្រែងតាំងពីឆ្នាំ2009ចំនួន5ទៅ7មេហ្គាវ៉ាត់ហើយ7មេហ្គាវ៉ាត់នេះគឺជាភ្លើងដាឡាវបានទិញពីទំនប់វារីអគ្គិសនីមួយដែលមានឈ្មោះថាហួយហួដែលស្ថិតនៅដៃទន្លេសេកុងប្រទេសឡាវរដ្ឋាភិបាលឡាវក្រុងធ្វើឲ្យប្រទេសឡាវក្លាយជាធនាគារអគ្គិសនីធំជាងគេនៅអាស៊ានតាមរយៈការសាងសង់ទំនប់វារីអគ្គិសនីចំនួនជាង300ទំនប់ទូទាំងប្រទេសក្នុងនោះរួមមាន28ទំនប់ដែលស្ថិតនៅក្នុងដៃទន្លេសេកុងនាងខ្ញុំឈុំកានិកាវិទ្យុខ្មែរពិភពលោកផ្សាយចេញពីសហរដ្ឋអាមេរិកលោកនេះមិនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីមេត្រីពរិបិរិយខ្មែរនៅពេលនេះសូមបញ្ចប់តែត្រឹមនេះសូមអរគុណនិងជម្រាបលាអានេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយវិទ្យុខ្មែរពិភពលោកផ្សាយចេញពីសហរដ្ឋអាមេរិក